តិចទៀតឆ្លងនៅខាងនោះដើរបាយហូបសួស្តីគ្រូសាសៀងជាទីស្នេហាវិលត្រឡប់មកកាន់ channel របស់ខ្ញុំតវ៉ាន់សូឡូថ្ងៃនេះដែរគឺវិសាវិសាមែនតើមែនអេពីសូតស្ទួយត្រីទេគឺខ្ញុំទៅប្រទេសថៃទៀតហើយហើយជូនម៉ាក់គាត់ទៅប៉ែតហើយឆ្លៀតពេលថត vlog 2-3 vlog អញ្ចឹងណានៅថៃមើលអាប់ដេត2019នៅមានគេខ្លះហើយឥឡូវនេះគឺនៅអស្កោទេប៉ុន្តែតកងឡានគាត់ឈប់ហើយជិះតាមមេគង្គឥឡូវមេគង្គគាត់បើកឲ្យជិះទៅថៃវិញហើយចូលបងប្អូនធ្វើការជីអាចជីមេកុងបានបាទឥឡូវគឺនៅរញ៉ាំកាទៀវញ៉ាំអីសិនហើយដំណើរថ្ងៃនេះគឺអត់ដឹងថាមិនដែរពីព្រោះឥឡូវយើងខុនតិចបាទខុនហើយយ៉ាកុំឲ្យនិយាយច្រើនពេកតោះទទួលស្នាងអស់គ្នាបាទអូខេអ្នកអរគុណបាទឥឡូវនេះដល់បាត់ដបងហើយមកហូបបាយមាញ់គឺជីតាមផ្លូវច្រើនយើងធ្វើអីទាំងអស់បាទចាំមេថតទេហើយឥឡូវសុំហូបបាយវិញតិចទៀតជួបគ្នាហេសួស្ដីអ្នកអរគុណបាទឥឡូវនេះគឺនៅបោយប៉ែតហើយយ៉ាតិចទៀតឆ្លងទៅខាងនោះឆ្លងឡានណាឆ្លងទៅខាងនោះហើយតមទៀតឆៃប៉ាសពតវាយប៉ាសពតទៅថៃតែឥឡូវនៅចាំសិនបាទឥឡូវនៅចាំសិនហើយជិះយូរមែនតើម៉ោង 3:4 ហើយបាទម៉ោង 3:4 នេះតាំងពីម៉ោង7ផឹកមកយូរបើយើងហោះជិះតែ40នាទីដល់អាជីឡានយូរមែនតើហើយថ្ងៃហ្នឹងថ្ងៃសុកទៀតថ្ងៃនេះថ្ងៃសុកអញ្ចឹងទៅដល់នេះវាស្ទះមែនតើហើយដឹងថានឹងមានរឿងអ្វីកើតឡើងទេនៅតាមផ្លូវអញ្ចឹងរួមចាំតាមដានទស្សនាទាំងអស់គ្នាបន្តទៀតបាទនេះក្រុមផុយប៉ែទៀតបាទតែនៅទីមានជ័យស្រុកម្លៃសៀមរាបអីឡើងទៅវិញនេះគាត់នៅវាយប៉ាសពតគាត់មកវិញហ៎បាទហេសុស្ដីគ្រូសាសៀងទីស្នាហាឥឡូវនេះគឺដល់កន្លែងខ្ញុំមកថតជាលើកទី80ហើយបាទគឺឲ្យតែមកជីឡានក្រុងគឺគេឈប់នៅហ្នឹងហើយយ៉ាឥឡូវពងរហូបបាយហើយចូលទៅទឹកសិនទៅទឹកគេនៅខាងក្រោយយ៉ាខាងនេះគេមានលក់អីច្រើនណាស់វ៉ាន់អញ្ចឹងទីទៀតយើងដើរ scan មើលអស់គ្នាលើកនេះខុសពីរដងនៅសារដងប្រើ GoPro អញ្ចឹង video quality វាអត់សូវល្អទេប៉ុន្តែលើកនេះគឺប្រើកណុងអញ្ចឹងសង្កត់ថាការ review តទៅមួយវ៉ាន់នៅនេះគឺល្អជាងមុនហើយតែតាមដានទស្សនាអស់គ្នាបាទអូបាត់បាទបាត់បាត់បាត់ផ្លែឈើផ្លែឈើបាទបាទផ្លែបាទនឹងឯហ្នឹងគឺ 31.7 បានន័យថាមរាគឺស្មើនឹង 31.7 បាទបាទអញ្ចឹងវាថ្លៃជាងលុយខ្មែរយើងព្រោះលុយខ្មែរយើង40គេមានម៉ាស៊ីននេះគេណាម៉ាស៊ីនអីក៏ឡប់ហ៎ហូមណាអនេះ711ម៉ាត់គេយ៉ាដូចម៉ាត់យើងណានៅភ្នំពេញហ៎ទៅញ៉ាំអីបាទតើបាយហូបយ៉ា Rice is the best អាយហូបហើយថាប៉ុណ្ណាម៉ាំមីសួរបាទតែយ៉ាមីសួរពវៀនមីសួរអីហើយញ៉ាំហូបបាយហើយដើរមើលទៀតសិនទៅណៃហូបបាទនោះ favorite របស់ខ្ញុំនេះរាយកាកណាកោះមនយ៉ាមិញមីសួរឆ្ងាញ់គាត់បើកោះមននេះកាលមកសាមុននាងព្រៃព្រៃប៉ុន្តែឥឡូវដឹងឯងភ្លក់សាកមើលសិនចាននេះងផ្អែមយ៉ាទៅមកងាញ់អរគុណបាទដល់កោះមនដែលបាន
ឆ្ងាញ់បាទអរគុណច្រើនមែនតើពេលញ៉ាំអាហារបាទញ៉ាំតអស់ព្រោះបើយើងញ៉ាំសល់បាទនេះតែយើងអត់គ្រប់អាហារបាទអញ្ចឹងអាហារដែលបានស្លាប់ទៅហ្នឹងហើយសាកសពវាខ្លះជាមហូបហ្នឹងគឺវាអត់មានន័យអញ្ចឹងញ៉ាំអស់ហេសួស្តីអ្នកគ្នាឥឡូវនេះគឺត្រូវទៅបាងកកបន្តបាទញ៉ាំឲ្យហើយឯងគឺអត់អាច delay បានទេដោយសារឡានក្រុងគេមានម៉ោងគេដែរអញ្ចឹង Yeah let's go ទៅបាងកកទាំងអស់គ្នាបាទតោះស្ដីអរគុណបាទឡើយនេះគឺនៅបទុមណានប្រធុមណានបាទហើយមិញនេះគឺយកបានទៅតម្លាក់នៅផ្ទះសំណាក់របស់មេកុងនិយាយទៅឡានមេកុងគេមានផ្ទះសំណាក់ដែរហើយបើចង់ប្រាប់ថាមេកុងគេផ្អាកដំណើរការដឹកមកថៃណាយូរដែរហើយគេទៅបើកបានពីអតីតទេអញ្ចឹងបើសិនជាបងប្អូនធ្លាប់ជិះមេកុងអាចត្រឡប់មកជិះវិញបានគឺគេចាប់ដំណើរការវិញហើយគឺអាចដឹកមកថៃហើយដឹកទៅខ្មែរបានសបត់ខ្ញុំជិះលើកហ្នឹងគឺទៅមក60ដុល្លារប៉ុន្តែបើតាទៅគឺ33ដុល្លារយ៉ាចំពោះថ្ងៃហ្នឹងប៉ុន្តែថ្ងៃស្អែកអត់ដឹងទេដឹងថ្លៃប៉ុន្មានទេយ៉ាយ៉ាយ៉ាហើយឥឡូវនេះគឺនៅបន្ទុំណានហើយគេនៅផ្ទះមេកុងហើយចាំទៅវិញខ្ញុំ review បន្ទប់ឲ្យមើលបន្ទប់ខាន់បើយើងឌីឌីហោឆ្ងាយហើយថ្លៃក៏ថ្លៃជាងដែរថ្លៃជាង300បាតនៅឌីឌីហោ900នៅមេកុងនោះ1200បាតតែក្រែធំមែនតើក្រែបាទហើយតម្លៃគឺថាក្រែ2ក្រែ3តម្លៃដូចគ្នាទាំងអស់យ៉ាណៃមែនតើឥឡូវនៅក្នុងទីហៅគេតលីនេះឥឡូវតលីលំមុនតាមមួយចុងឥឡូវពីរចុងបាទធំមកឥឡូវកក់បន្ទប់ដីស្អែកមកយកទៀតគេ shopping សិនបាទខាងមកយូរអត់ដឹងថាមានអវ៉ាន់អីខ្លះទេ shopping ហើយកូនបញ្ញានេះទីទូស្អាតណាស់អីអីអូខេតែញ៉ៅបញ្ញាបាទមើលទៅមានខ្ញុំហ្នឹងបាទ vlogger អស់ខ្មែរតើមានណាគេនៅទេ Thailand vlogger ក៏មិនដឹងថាដើរតាមផ្លូវ vlog អត់ទេចាអាយមានញោមថ្ងៃនេះហុកគេយ៉ាងគេមើលលន់មើលគ្រប់គ្នាក៏ដើរតាមផ្លូវគេស្លឹងមើលខ្លែកខ្លែកអូគេរៀបចំចូលតាមចិនបាននេះឃើញហ៎មកចូលតាមចិនឯត្រូវឃើញហ៎ឡូនៅបន្ទុំណាមានវ៉ាន់ច្រើនណាដូចអ្នកឃើញអញ្ចឹងឃើញហ៎នៅតាមផ្លូវហើយភ្ញៀវមែនតែប្រទេសថៃបាទហើយក៏មែនតែខ្មែរគឺច្រើនតែមែនតាអូអូយបានខំខំថែមដកអស់ចាតែគេរីរីបាទចូលចិត្តតែគេមកថ្មីថ្មីហេសួស្តីអរគុណបាទឡើយនេះគឺក្នុងតែវិញហើយរីវ្យូតែតិចចុងក្រោយគេនៃវីដេអូថ្ងៃហ្នឹងបាទគឺបន្ទប់មានកងម៉ាស៊ីនជាក់មួយមានទូមានអានេះហើយទូរទូមានភ្លើងចឹងមកភ្លើងបាទនេះខ្ញុំទៅលើ ISO តិចឃើញហ៎មានច្រើនពណ៌ភ្លើងបាទឃើញហ៎មានចឹងបន្ទប់បាទមានតុមានអីបាទមានខែ1ខែ2បាទធំណាស់បន្ទប់ទូលាយមែនតើទូចក់អានោះបាទតុអូគេថាទូលាយមែនតើក្នុងតម្លៃ1200បាតអេមែនតើហើយមេកុងបាទអញ្ចឹងថ្ងៃនេះគឺបញ្ចប់អេពីសូតធំនឹងអរគុណមែនតើសម្រាប់ការតាមដានទស្សនាអញ្ចឹងដូចរាល់ដងអញ្ចឹងកុំភ្លេចចុច like share subscribe ទៅនៅលើ Facebook page និងនៅលើ YouTube channel កុំភ្លេចដាក់ Cipher នៅលើ Facebook page កុំភ្លេចចុចកណ្ដឹងលើ YouTube channel ហើយខ្ញុំនឹងជួបអ្នកនរនេះនៅអេពីសូតក្រោយទៀតបាទលើមួយដេកមែនតើអញ្ចឹងចាំជួបគ្នានៅ Day 2បាទ
Okay, bye-bye. Pew.